បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូអ្នកមីងបាទថ្ងៃនេះខ្ញុំបាទមានតូយតាកាមរីស្រីឆ្នាំ1600បាទទៅនឹងមកដល់ថ្មីទៀតហើយក្តៅក្តៅបាទជាមួយនឹងឡានដែលអត់មានបុកប៉ះអត់មានកាតអត់មានពុកច្រេះបាទប៉ុន្មានបងប្អូនបាទជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់ដីរត់ស្រួលបាទជាមួយនឹងការលេងយ៉ាន់សម្បកថ្មីបាទជាមួយនឹងទឹកថ្នាំគឺនឹងស្អាតបាទនិយាយទៅឯកសារគ្រប់ ឡានមួយគ្រឿងនេះគឺពុកម៉ែបងប្អូនលោកពូអ្នកមីងដែលទិញហើយគឺយកទៅប្រើតែម្ដងបាទມັນពិបាកក្នុងការរៀបចំទេបាទហើយពុកម៉ែបងប្អូនដែលឃើញហើយជាមួយនឹងការបង្ហាញបាទជាប្រភេទឡានតូយតាស្រីឆ្នាំ80បាទ80បាទពុកម៉ែបងប្អូនបាទនៅថ្មីស្អាតដែលឡានអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះទេបាទធានាឡានថ្មីជូនពុកម៉ែបងប្អូនបាទធានាឡានអត់មានពុកច្រេះបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងការឡាយបង្ហាញជូនពុកម៉ែបងប្
បាទជាមួយនឹងការលេងយ៉ាន់ហើយថ្មីស្អាតតែម្ដងបាទជាមួយស្តុបវិញគឺនៅថ្មីសិនស្អាតតែម្ដងបាទជាប្រភេទស្តុបសិនហើយជាប្រភេទកាមរីកូរ៉ូណាបាទប្រហែលប្រហែលមិនឃើញហើយឌីអិចបាទជាប្រភេទឌីអិចហើយក៏ជាប្រភេទតូយតាកាមរីផងដែរបាទប្រហែលប្រហែលបាទលពូនេះមានដែរកំពុងស្វែងរកទីឡានយកប្រើប្រាស់ឬក៏ចង់បានពណ៌មានឡានល្អៗតម្លៃក្រោមទីផ្សារបាទប្រហែលបងប្អូនអាចបកមើលនៅទូទៅផ្ទាល់បាទជាមួយនឹងតូយតាកូរ៉ូ
ជាមួយនឹងឡាននេះគឺធានាថានៅសិនតែម្ដងបាទប្រភេទស្ដីឆ្នាំ1600បាទប៉ុន្មានបាទហើយឡានអេតានៅថ្មីនៅស្អាតបាទជាមួយនឹងក្លុកកលៀតម៉ាស៊ីនសាច់ដែកបាទជាមួយនឹងខ្ញុំខាងមុខបាទប្រមាណប្រហែលខ្ញុំហើយគឺនៅថ្មីស្អាតបាទអត់ទាន់មានបាក់បែកឬក៏ពុកច្រេះជាមួយនឹងធ្នឹមនេះបាទសម្បីតែលេខកូនធ្នឹមនៅទាំងអស់បាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទអត់មានពុកអត់មានច្រេះ បាទជាមួយនឹងការបង្ហាញជូនពុកម៉ែបងប្អូនលោកពូអ្នកមីងដែលកំពុងតែមានចំណាប់អារម្មណ៍នឹងការប្រើប្រាស់ប្រភេទឡានតូយតាបាទកាមរីបាទស្រីឆ្នាំ1900បាទប៉ុន្មានបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅថ្មីស្អាតសំណុំតែម្ដងបាទជាមួយនឹងម៉ាស៊ីននៅសំណុំបបលេខនៅសំណុំអត់ទាន់បានដោះដូរឬក៏ធ្វើទេបាទឡាននេះទិញពីម្ចាស់ដើមផ្ទាល់មកតែម្ដងបាទឡានទិញពីម្ចាស់ដើមផ្ទាល់តែម្ដងបាទតែ ហើយជាមួយនឹងការបង្ហាញពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងសាច់ដែកគឺនៅស្អាតបាទมันមានពុកมันមានច្រេះទេបាទនៅខ្ចីញ៉ៃតែម្ដងបាទប្រមាណបងប្អូនបាទនៅស្អាតណាស់ប្រមាណបងប្អូនបានឃើញហើយជាមួយនឹងការឡាយបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទជាមួយនឹងគ្រប់ក្លុកកលៀតទាំងអស់តែម្ដងបាទអញ្ចឹងខ្ញុំជួយការបង្ហាញផ្នែកខាងក្នុងបន្តទៀតបាទជាមួយនឹងការរៀបចំយ៉ាងស្អាតផងដែរបាទប្រមាណបងប្អូន បាទជាមួយនឹងការរៀបចំយ៉ាងស្អាតបាទនេះពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងក្លុកកលៀតសាច់ដែកគឺនឹងខ្ចីបាទมันមានពុកมันមានច្រេះទេបាទជាមួយនឹងគ្រឿងជាប់គឺនឹងស្អាតបាទជាមួយនឹងគ្រឿងជាប់នឹងស្អាតបាទมันមានខូចខាតឬក៏ពុកច្រេះទេបាទពុកម៉ែបងប្អូនបាទជាមួយនឹងការរៀបចំដោយស្របច្បាប់បាទជាមួយនឹងគ្រឿងជាប់តិចតួចនឹងគឺมันមានបាក់បែកទេបាទកុងទ័រក្លោកុងទ័រសាំងនៅដំណើរការ បាទជាមួយនឹងសាច់ជាប់តាប់លោបាទបិទតែសេរីឆ្នាំ1987បាទពុកម៉ែបងប្អូនបានឃើញហើយបាទគឺនៅថ្មីស្អាតតែម្ដងបាទมันមានខូចខាតទេបាទជាមួយនឹងគប់ក្លុកកលៀតទាំងអស់គឺនៅអែមបាទជាមួយនឹងប្រអប់ដៃចង្កឹះលេខបាទជាមួយនឹងប្រអប់ឯងគឺនៅស្អាតតែម្ដងបាទជាមួយនឹងគ្រឿងជាប់បាទគឺនៅថ្មីស្អាតអត់មានទាស់ទេបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងផ្នែកក្រមគ្រឿងជាប់ឯងគឺនៅស្អាតតែម្ដង
បាទអ្នកអែមបាទប្រមាណបងប្អូនបាទអ្នកអែមតែម្ដងបាទពុកម៉ែបងប្អូននៅពូនេះមីងដែរកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់បាទកុំភ្លេចជាមួយនឹងឆ្នាំ1900 80 70នេះបាទថ្មីមែនតើនៅអែមមែនតើនបាទឡានមួយគ្រឿងនេះគឺនៅអែមមែនតើនបាទគឺនៅស្អាតតែម្ដងបាទជាមួយនឹងការរៀបចំតុបតែងស្រោមពូកហើយជាស្រេចបាទអត់មានទាស់ទេបាទទាំងស្រោមពូកទាំងសាច់ដែកសាច់ជ័រគឺអែម អញ្ចឹងនាំពុកម៉ែបងប្អូនមកមើលផ្នែកខាងក្រោយបាទពុកម៉ែបងប្អូននៅពូនេះមានយើងកលិចទៅមើលផ្នែកខាងមុខបន្តិចបាទជាមួយនឹងសាច់ជាន់ជាងផ្នែកខាងស្ដាំបាទជាមួយនឹងសាច់ជាន់តាប់លោបាទគឺនៅថ្មីគឺនៅស្អាតបាទมันមានបាក់បែកมันមានស្លេកស្លោទេបាទជាមួយនឹងគ្រឿងជាន់គឺនៅថ្មីអែមតែម្ដងបាទពុកម៉ែបងប្អូនបាទអត់មានខូចខាតឬក៏បាក់បែកទេបាទជាមួយនឹងគ្រឿងជាន់ទាំងតូចទាំងធំបាទនៅសំណុំសិនតែម្ដងប្រភេទឡាននេ
chua ban bà chỉ mới nâng lấy chua sáp chim bát nơi khăn cầm nơi video này bọc mai mong phố một bàn khơi hơi bà chỉ mới nâng cài riết trong tập tay hơi giặt sát bà chỉ mới nâng làm một cái đường này bà nơi thâm mây em tay mà đó bà chỉ mới nâng xong phục nơi thâm mây sát ở toàn miền bốc hai rồi cô đã bạc bay lấy lọ thế bà thấy chỉ mới nâng cương cho anh cái đôi kia bà bọc mai phố mang khơi hơi chỉ mới nâng phần trang cứ nơi thâm mây sát tay mà đó bà chắc nhau tôi cảm một hai cái này càng cày bị thảm tiệt bạn chỉ muốn này càng cày này bạn kịp chọn hai chỉ sách bạn chỉ muốn club này càng cày bạn này càng đại văn cứ thông từ lấy đấy bạn bọc mai bằng phố cứ thông từ lấy để mà đo bạn chỉ muốn sạch đây cái giấy càng cày đi cứ nước mây sát mà mình miên khôi cà thế mà cái này cái đôi kia cứ nước mây sát để mà đo bạn chỉ muốn stop xin bạn thấy bốc máy bằng phố nó phố này mình này cầm phố tại mình chậm nọp râm cả bà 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 phết lan Toyota Camry sử dịch 5-8-7 bà bốc máy bằng phố bà nó nơi thâm mây nơi sát ọt miền bốc ọt miền trái ọt miền bốc ọt miền bà bốc máy bằng phố này mình chậm nọp râm ai bóng mơ nó vừa tay toa đẹp đó bà chậm mơ nó làm một cường ní bà thì nếu tham mình khó chặt tế bà xâm lắp bốc máy bằng phố nó phố này mình để trong bàn phố mình làm ớt ai khó xạ xua để mình lấy thu sập nhầm bạc này hằng cầm này สำหรับปกไม้ปลุกปูในมิ้งในคอนโทรลชแนลยูทูบขยมบาทสับเฮงคอมเพล็กช่วยจัดสัญญาณดังหรือจดเวทถ้าจิ้วทำไมมันต่อการตามด้านวิดีโอขยมบาททำไมเจริญรถไงพวงในบาทสมออกคน